នេះបងផ្ទះរបស់យើងគឺម៉ូតបែបនេះហ៎បងប្រភេទវីឡាភ្លុះហ៎ហើយខាងមុខយើងសល់6ម៉ែត្រជាង7ម៉ែត្រហ៎បងខាងមុខយើងអាចដាក់ឡានផុតហើយទំហំផ្ទះបាន4ម៉ែត្រចុច2បដោយបាន14ម៉ែត្របាន3បន្ទប់គេង4បន្ទប់ទឹកប្លង់សេ2សន្លឹកពេញហើយមានស្កៃបានខាងក្រោយដោយសារតែជាប់សោបងអត់អាចចូលមើលក្នុងបានទេប៉ុន្តែបើផ្ទះមួយនេះអត់តន់ដាក់កញ្ចក់អាចមើលខាងក្នុងផ្ទះខាងក្រោមបានបន្តិចចឹងណាបងហើយចំហៀងយើងសល់1ម៉ែត្រកន្លះនេះហើយខាងក្រោយយើងសល់2ម៉ែត្រហ្នឹងហើយបងអាចមើលបានត្រឹមបានប៉ុណ្ណឹងដោយសារតែជាប់សោអញ្ចឹងថាមេការគាត់អត់នៅអញ្ចឹងអត់បានយកសោពីគាត់អញ្ចឹងបងនេះហើយខាងក្រោយនោះគឺជាកន្លែងផ្ទះបាយហើយខាងលើយើងមាន3បន្ទប់គេងហ្នឹងហើយមានតែប៉ុណ្ណឹងហើយថាបងមកស្រួលខ្ញុំសុំមេការយកសោបោកឲ្យបងមើលអញ្ចឹងដល់ពេលខ្ញុំមកថតអញ្ចឹងគឺគាត់អត់នៅអញ្ចឹងអត់មានសោអញ្ចឹងបងហើយទាំងស្អាតហ៎បង។